សរទូបងប្អូនទៀតជ្រីលើជ្រីក្រោមូលកដាលថ្ងៃកន្លងបានប៉ុណ្្នឹងទេជ្រីមានអីទេបងប្អូនមានតែប៉ុណ្្នឹងនឹងបတ်ពីមុខទូខាងណាលើខាងណាក្រោមក៏បានដែរមើលទៅដូចគ្នាទេយូរត្រីបអញ្ចឹងមិនសូវជាដឹងស្អាតទេតើតម្លើងនឹងទូបានឃើញស្អាត